សួស្តីអ្នកទាំងអស់គ្នាឥឡូវយើងបន្តជួបគ្នាមួយវីដេអូទៀតណាតាក់ទងជាមួយនឹងមេរៀនទី4របស់យើងគឺ completing the accounting cycle ណាបាទអញ្ចឹងការពីវីដេអូដែលពាក់ព័ន្ធជាមួយនឹង accounting cycle ដែលខ្ញុំបានបង្ហាញការពីវីដេអូភាគទី2របស់យើងនោះគឺមានរហូតដល់10ជំហានណាអញ្ចឹងនៅក្នុងវីដេអូនេះគឺយើងឈានចូលដល់ជំហានទី4 step 4ណាក្នុង accounting cycle ក្នុងខួបនៃគណនេយ្យរបស់យើងហ្នឹងគឺយើងចូលដល់ជំហានទី4គឺតាក់ទងជាមួយនឹងការ prepare a trial balance ណាបាទអញ្ចឹងជំហាននេះគឺខ្ញុំចង់បង្ហាញពាក់ព័ន្ធជាមួយនឹង trial balance ប៉ុន្តែ trial balance នេះគេហៅថាតារាងតុល្យភាពសាកល្បងណាអញ្ចឹងតារាងតុល្យភាពសាកល្បងនេះយើងបានជួបគ្នាជាច្រើនលំហាត់ដែរហើយកាលពីមេរៀនទី2ក៏ដូចជាមេរៀនទី3ណាអញ្ចឹងនៅក្នុងមេរៀននេះយើងនឹងលម្អិតហើយលើកវាឡើងវិញថា prepare a trial balance នឹងវាស្ថិតនៅក្នុងជំហានទីប្រមាណនៃខួបគណនេយ្យរបស់យើងណាបាទអញ្ចឹងវាស្ថិតនៅក្នុងជំហានទី4ណានៃខួបគណនេយ្យរបស់យើងនេះគឺដែលយើងហៅថាតារាងតុល្យភាពសាកល្បងណាបន្ទាប់ពីយើងធ្វើការរៀបចំចុះគណនេយ្យសៀវភៅធំ T account ឬក៏គណនេយ្យសៀវភៅធំឬក៏ T account នឹងហើយយើងនឹងស្រង់ចេញពី T account ឬក៏គណនេយ្យសៀវភៅធំ Ledger account នឹងចូលមកក្នុងព័ត៌មានសង្ខេបមួយដែលបង្ហាញ debit and credit column វាហ្នឹងគឺយើងហៅថាជា trial balance ណាតារាងតុល្យភាពសាកល្បងមុនពេលយើងធ្វើការកែតម្រូវណាបាទអញ្ចឹងឥឡូវយើងចូលទៅស្គាល់ពីនិយមន័យពាក់ព័ន្ធជាមួយនឹង trial balance ណាបាទអញ្ចឹងកន្លែងនេះគេប្រាប់ថា a trial balance is a bookkeeping worksheet in which the balance of all ledger are compiled into debit and credit and credit account column total that are equal ណាបាទអញ្ចឹងកន្លែងនេះបានន័យថាតារាងតុល្យភាពសាកល្បងណាគឺជា bookkeeping ណាបានន័យថាគឺជាសៀវភៅកត់ត្រាមួយដែលជាសម្លឹកនៃសៀវភៅកត់ត្រាមួយដែលក្នុងនោះគឺវាមាន balance ណាបានន័យថាវាមានសមតុល្យនៃរាល់គណនីទាំងអស់ដែលយើងបានស្រង់ចេញពី ledger account ណាអញ្ចឹងនៃវាមានសមតុល្យគណនីនីមួយៗណាបាទអញ្ចឹងជាសៀវភៅមួយដែលគេបង្ហាញពីការកត់ត្រាឬក៏ពីសន្លឹកមួយសន្លឹកហ្នឹងគឺគេសង្ខេបណានៅរាល់ព័ត៌មានដែលចេញពី ledger account នេះណាដែលមាន balance របស់វាចេញពី ledger account ហើយនៅក្នុងនោះផងដែរគឺគណនីដែលមានសមតុល្យនៅខាង debit និងគណនីដែលមានសមតុល្យនៅខាង credit ហ្នឹងគេថា the total column are equal ណាបាទអញ្ចឹងបានន័យថាសរុបនៃគណនីដែលនៅខាង debit បានន័យថាគណនីដែលមានសមតុល្យនៅខាង debit ឬនិងគណនីដែលមានសមតុល្យនៅខាង credit ហ្នឹងគឺចំនួនរបស់វា total ទៅគឺស្មើគ្នាណាអញ្ចឹងនេះគឺជា trial balance ណាអញ្ចឹងយើងផ្ទេរពី ledger ចូលមកក្នុង trial balance នេះហើយអញ្ចឹងគណនីដែលយើងផ្ទេរមកហ្នឹងគឺយើងយកសមតុល្យណាយក balance ពី ledger មកហើយពេលដែលយើងសរុបរវាងខាង debit នៃគណនីដែលមានសមតុល្យខាង debit និងគណនីដែលមានសមតុល្យនៅខាង credit ទៅគឺឃើញថាវានឹងស្មើគ្នាវានឹងបង្ហាញភាពស្មើគ្នាមួយណាគឺ are equal ស្មើគ្នាណាហើយគេថា a company prepare a trial balance periodically usually at the in-house reporting period ណាអញ្ចឹងគេប្រាប់ថាក្រុមហ៊ុនគឺនឹងរៀបចំតារាងតុល្យភាពសាកល្បងហ្នឹងជាធម្មតាគឺតែងតែរៀបចំណានៅចុងគ្រាណាបាទនៅចុងពេលនៃការីបច្ឆេទនៃការប្រកាសរបាយការណ៍ហ្នឹងណាបាទអញ្ចឹង reporting period ណាបាទឧទាហរណ៍ថារបាយការណ៍របស់យើងគឺយើងប្រកាសប្រចាំខែម្ដងអញ្ចឹងរៀងរាល់ចុងខែគឺយើងនឹងរៀបចំតារាងតុល្យភាពសាកល្បងនឹងមួយមុននឹងពេលដែលយើងធ្វើការកែតម្រូវណាឧទាហរណ៍យើងប្រកាសរយៈពេលមួយត្រីមាសម្ដង3ខែម្ដងអញ្ចឹងរាល់3ខែម្ដងយើងនឹងរៀបចំតារាងតុល្យភាពសាកល្បងនឹងមួយណាបាទអញ្ចឹងគឺវាតារាងតុល្យភាពសាកល្បងនេះគេថាក្រុមហ៊ុននឹងរៀបចំវាឡើងនៅពេលជាក់លាក់មួយទៅតាម accounting ណាទៅតាម period នៃ accounting report ណាអញ្ចឹងទៅតាមពេលវេលានៃការបង្ហាញនៅរបាយការណ៍គណនេយ្យណាបាទអញ្ចឹងនេះគឺជាអត្ថន័យនៃ trial balance ដែលវាស្ថិតនៅក្នុងជំហានទី4នៃខួបគណនេយ្យរបស់យើងណា
Bà lấy dương châu từ chia bằng to đấy vẽ con chỉ mùi nâng trial balance ở đá dương châu từ này debit nâng credit này trial balance tại kê nâng hàng dương bạch mệnh ta ở mấy tới được hàng debit là mấy tới được hàng credit này trial balance bao nhiêu này đấy bà chẳng cái này cái tha the debit and credit include all business transaction for a company over a certain period including the sum of such account as asset expense liability and revenue đấy và chẳng cái này nơi này hàng debit nâng credit cứ miền room bình châu đấy roll property mặt cả đấy roll kẹt là đi để chưa property mặt cảទាំងអស់នៃកណនីនីមួយៗនៅក្នុងក្រុមហ៊ុនហ្នឹងគឺនៅក្នុងពេលវេលាជាក់លាក់ណាមួយណានៅក្នុងនោះវាមានរួមបញ្ចូលទាំងកណនីដូចជាកណនីទ្រព្យសកម្មកណនីចំណាយកណនីបំណុលនិងកណនីចំណូលជាដើមណាអញ្ចឹងកន្លែងនេះគឺថានៅខាង debit និង credit ហ្នឹងគឺវាត្រូវបានរៀបរាប់នៅកណនីផ្សេងៗដែលមានដូចជា asset liability expand ហើយនឹង revenue យ៉ាងទៅណាហើយបន្ថែមទាំង owner equity នៅក្នុងនឹងថែមទៀតផងណាបើហើយគេថា debit and credit as a trial balance being equal ensure there are no mathematical error ណា but there could still be mistake or error in the accounting system ណាបាទអញ្ចឹងកន្លែងនេះគេប្រាប់ថាខាងអន្តពន្ធនិងខាងអន្តទាននៃតារាងតុល្យភាពសាកល្បងហ្នឹងគឺត្រូវប្រកាសថាវាមានភាពស្មើគ្នាណាមិនមានភាព error នៅក្នុងការកណនាទេណាបាទអញ្ចឹងយើងត្រូវប្រកាសថាវាមានភាពស្មើគ្នាមិនមានភាព error ទេប៉ុន្តែគេថាវាក៏មានពេលខ្លះនោះគឺមាន mistake ណាមានកំហុសមួយចំនួនឬក៏ការ error មួយចំនួននៅក្នុងប្រព័ន្ធកណន័យផងដែរណាបាទអញ្ចឹងកន្លែងនេះបើមាន mistake មានការ error អីមួយចំនួនមានកំហុសខុសឆ្គងអីហ្នឹងគេនឹងធ្វើការពិនិត្យវាឡើងវិញថាតើយើងចុះ trial balance នេះខុសហ្នឹងវាអត់ស្មើគ្នាចុងក្រោយរវាង debit និង credit ហ្នឹងតើវាមានកំហុសមកពីចំណុចណាណាអញ្ចឹងគេស្រាវជ្រាវបន្តចេញពី journal ledger ឬក៏ T account ដែលយើងបានរៀបចំមកពីមុនហ្នឹងតើខុសអត់ឬក៏យើងបានផ្ទេរចូលមក trial balance នេះអត់នៅត្រង់ចំណុចណាមួយអញ្ចឹងទៅណាបាទអញ្ចឹងវាក៏មានពេលខ្លះវាមានភាពខុសគ្នាដែរ debit និង credit ប៉ុន្តែខុសនេះមិនមែនខុសមកពីយើងរៀបចំវាដោយត្រឹមត្រូវហើយខុសទេដោយសារយើងរៀបចំវាអត់បានត្រឹមត្រូវផ្លិចនៅកន្លែងណាមួយមាន mistake ឬក៏ error នៅកន្លែងណាមួយធ្វើឲ្យវាអត់ត្រឹមត្រូវណាអញ្ចឹងវាត្រូវតែ equal ជានិច្ចណារវាង debit និង credit រវាង trial balance ដែលយើងបានរៀបចំមកនេះណាបាទជាបន្តយើងចូលទៅដល់ step to developing a trial balance ណាបាទអញ្ចឹង the four basic step to developing a trial balance ណាអញ្ចឹងមាន4ជំហានសម្រាប់យើងធ្វើការរៀបចំតារាងតុល្យភាពសាកល្បងណាបាទអញ្ចឹងជំហានទី1គឺដើម្បីយើងរៀបចំគឺ prepare a worksheet with 3 column ណាបាទអញ្ចឹងដើម្បីយើងរៀបចំគឺយើងបង្កើតសន្លឹកកិច្ចការមួយដែលមាន3កឡោនមកណាអញ្ចឹង3កឡោននេះគឺមានកឡោនឈ្មោះកណនីមានផ្នែក debit and credit ចឹងមកណាតែ3កឡោនហ្នឹងបានឬក៏យើងអាចបន្ថែមមួយកឡោនទៀតគឺលេខកូដនៃកណនីណាចឹងអាច4កឡោនក៏បានដែរតែកន្លែងនេះដើម្បីយើងរៀបចំ trial balance មួយគឺយើងត្រូវបង្កើតសន្លឹកកិច្ចការមួយដែលមាន3កឡោនណាចឹងកឡោន3នេះគឺកឡោនជួឈរណាបាទហើយបន្តមកទៀតគេថា fill in all the account ណាចឹងជំហានទី2គឺ fill in all the account title and record their balance in the appropriate debit or credit column ណាបាទអញ្ចឹងគេប្រាប់ថានៅពេលដែលយើងគូសជាតារាងរួចហើយគឺយើងចាប់ផ្ដើមដាក់បញ្ចូលនៅកណនីដែលមានឈ្មោះកណនីហើយនឹងការកត់ត្រា balance របស់វាណាអញ្ចឹងយើងយកវាមកដាក់មកឬទាំង debit និង credit ណាអញ្ចឹងបើកណនីរបស់យើងមានសមតុល្យខាង debit យើងផ្ទេរវាចេញមកដាក់ខាង debit ចឹងមកណាអញ្ចឹងយើងដាក់ឈ្មោះកណនីវាមកឧទាហរណ៍សាច់ប្រាក់ឧទាហរណ៍ account receivable ឧទាហរណ៍ថា account payable service revenue salary expense ឬក៏ utility expense ហ្នឹងទៅយើងចាប់ផ្ដើមផ្ទេរចូលមកណាកន្លែង title កន្លែង record របស់វាហ្នឹងមាន debit ឬក៏ credit យើងដាក់វាមកឲ្យត្រឹមត្រូវតាមពេលដែលយើងផ្ទេរចេញពី ledger ហ្នឹងមកណា
បាទហើយទី3គឺ total debit and credit column ហ្នឹងអញ្ចឹងបន្ទាប់ពីយើងស្រង់មកអស់រវាងគណនីនីមួយៗហ្នឹងហើយយើងចាប់ផ្ដើមធ្វើការសរុបណារវាងផ្នែកឥណពន្ធនិងផ្នែកឥណទានណាបន្ទាប់ពីយើងសរុបហើយគេថា compare the column total ណាអញ្ចឹងសរុបហើយយើងធ្វើការពីងផ្ទាត់ឬក៏ធ្វើការប្រៀបធៀបរវាង total នៃ column ទាំងពីររវាង debit និង credit ហ្នឹងតើវាស្មើគ្នាអត់អញ្ចឹងបើវាស្មើគ្នាភាគរយត្រឹមត្រូវគឺមានច្រើនមិនដែលមកអត់ស្មើគ្នាទេគឺយើងនឹងរៀបចំខុសហើយណាបាទអញ្ចឹងកន្លែងនេះគឺជា4ជំហានណាសម្រាប់យើងធ្វើការ develop trial balance មួយដែលត្រឹមត្រូវគឺយើងធ្វើការរៀបចំតាម4ដំណាក់កាលនេះណាបាទឥឡូវយើងចូលទៅដល់ខ្ញុំលើកជាឧទាហរណ៍មួយណានេះគឺជា trial balance មួយដែល trial balance សាកល្បងនៃគេរៀបចំណាអញ្ចឹងមាន3 column មានខាងនេះគឺគណនីខាងនេះគឺ debit column ហើយខាងនេះ credit column ណាអញ្ចឹងឧទាហរណ៍សាច់ប្រាក់វាមានសកលនៅខាង debit យើងស្រង់យកមកដាក់ចឹងមកណាអញ្ចឹងស្រង់ឲ្យអស់គ្រប់គណនីទាំងអស់ចឹងមកគឺគេ total វាចុងក្រោយមួយគឺនេះ balance នៅខាង debit និង credit របស់យើងគឺស្មើគ្នាទេហើយខាងលើនេះយើងរៀបចំ trial balance complete ដាក់ឈ្មោះក្រុមហ៊ុនដាក់ឈ្មោះជា trial balance ហើយដាក់ការបរិច្ឆេទដែលយើងរៀបចំនឹងផងណាបាទអញ្ចឹងនេះគឺជាឧទាហរណ៍ដើម្បីបង្ហាញចំពោះការរៀបចំ trial balance មួយណាអញ្ចឹងយើងនឹងជួបគ្នាในការរៀបចំនៅលំហាត់ជាបន្តសម្រាប់មេរៀននេះបន្ទាប់ពីយើងចប់មេរៀនរបស់យើងណាអញ្ចឹងនៅវីដេអូនេះខ្ញុំលើកឡើងតែប៉ុណ្្នឹងទេហើយយើងនឹងបន្តជួបគ្នាជាបន្តសម្រាប់វីដេអូបន្ទាប់យើងចូលដល់ជំហានទី5នៃខួបគណនីនៅវីដេអូក្រោយណាអញ្ចឹងនៅវីដេអូនេះខ្ញុំបញ្ចប់តែប៉ុណ្្នឹងហើយកុំភ្លេចជួយ Subscribe Channel YouTube ហើយជួយចុចលើរូបកណ្ដឹងម្នាក់មួយផងដើម្បីយើងទទួលបានវីដេអូកាន់តែច្រើនពាក់ព័ន្ធជាមួយនឹងគណនីណាហើយកុំភ្លេចជួយ Share វីដេអូនេះដើម្បីចែករំលែកចំណេះដឹងទាំងអស់គ្នាណាអញ្ចឹងនៅវីដេអូនេះខ្ញុំបញ្ចប់តែត្រឹមនឹងសិនចោះណា